សាស្ត្រាវុធរបស់យើងខ្ញុំទាំងអស់គ្នានៅក្នុងកាន់ព្រះគម្ពីរអេភេសូជំពូក6ខ8ដល់ខទី20ចូលអធិដ្ឋានគ្រប់ពេលវេលាតាមការណែនាំរបស់ព្រះវិញ្ញាណដោយប្រើទាំងពាក្យអធិដ្ឋានទាំងពាក្យទូលអង្វរគ្រប់យ៉ាងហើយប្រុងស្មារតីទូលអង្វរព្រះជាម្ចាស់ដោយចិត្តព្យាយាមបំផុតសម្រាប់ប្រជាជនដ៏វិសុទ្ធទាំងអស់ចូលអង្វរព្រះអង្គសម្រាប់ខ្ញុំផងសូមព្រះអង្គប្រទានឲ្យខ្ញុំរកបានពាក្យត្រឹមត្រូវនៅពេលណាខ្ញុំហាមាត់និយាយសូមប្រទានឲ្យខ្ញុំមានចិត្តអង់អាចនាំគេឲ្យស្គាល់គម្រោងការដ៏លាក់កំបាំងនៃដំណឹងល្អទោះបីខ្ញុំជាប់ឃុំឃាំងក៏ដោយក៏ខ្ញុំនៅតែជាទូតនៃដំណឹងល្អនេះដែរដូច្នេះសូមទូលអង្វរព្រះជាម្ចាស់ឲ្យខ្ញុំមានចិត្តអង្អាចនិយាយតាមដែលខ្ញុំត្រូវនិយាយលោកប៉ូលស្ថិតនៅក្នុងស្ថានភាពមួយដែលពិបាកគាត់ស្ថិតនៅក្នុងស្ថានភាពមួយដែលជាប់គាំងលោកអ្នកបងប្អូនប្រមាណអ្នកយល់ស្របមួយខ្ញុំថាពេលយើងមិនមែនពេលយើងទេសុំទោសបបមិនមែនពេលយើងទេណាសុំទោសនិយាយម្ដងទៀតខ្ញុំច្រឡំលោកអ្នកបងប្អូនប្រមាណអ្នកយល់ស្របជាមួយខ្ញុំថាពេលដែលមនុស្សជាប់ឃុំឃាំងឬនិយាយម៉ាត់ឲ្យខ្លីថាមនុស្សជាប់គុកជីវិតរបស់គាត់នឹងគាំងលោកអ្នកបងប្អូនប្រមាណអ្នកយល់ស្របជាមួយខ្ញុំពេលដែលគាត់ជាប់ឃុំឃាំងគឺគាត់គាំងមានន័យថាគេចាក់សោគាត់នៅខាងក្នុងក៏ប៉ុន្តែលោកប៉ូលបានមើលឱកាសនេះហើយបានបង្រៀនមេរៀនមួយយ៉ាងដ៏មានតម្លៃដែលទោះបីជាជីវិតទោះបីជារូបកាយរបស់គាត់នៅជាប់គាំងប៉ុន្តែការត្រាស់ហៅដែលព្រះអង្គមានសម្រាប់ជីវិតរបស់គាត់អត់ជាប់គាំងផ្ទុយទៅវិញគាត់ថែមទាំងឲ្យគេជួយអធិដ្ឋានឲ្យគាត់ដើម្បីនាំដំណឹងល្អនៃព្រះរាជរបស់ព្រះជាម្ចាស់ទៅកាន់អ្នកដែលខាំងគាត់ថែមទៀតផងខ្ញុំចង់ឲ្យលោកអ្នកបងប្អូនបានមើលពីស្ថានភាពរបស់គាត់បន្តិចគាត់ថាទី1ឲ្យយើងអធិដ្ឋានគ្រប់ពេលវេលាតាមការណែនាំនៃព្រះវិញ្ញាណលោកអ្នកបងប្អូនព្រះវិញ្ញាណដ៏វិសុទ្ធនឹងរំលឹកលោកអ្នកបងប្អូនពេលដែលត្រូវអធិដ្ឋានខ្ញុំចង់ឲ្យលោកអ្នកបងប្អូនចាប់ដើមចេះស្ដាប់ប្រសូរសៀងរបស់ព្រះអង្គពេលខ្លះនៅពេលដែលព្រះអង្គមានព្រះបន្ទូលឬនៅពេលដែលព្រះអង្គសូមឲ្យលោកអ្នកបងប្អូនអធិដ្ឋានចំពេលដែលលោកអ្នកបងប្អូនអត់ចង់អធិដ្ឋានពេលខ្លះព្រះអង្គសូមឲ្យលោកអ្នកបងប្អូនអធិដ្ឋានចំពេលវេលាដែលអត់អំណោយផលនៅក្នុងការអធិដ្ឋានព្រះអង្គមានព្រះបន្ទូលមកកាន់យើងពេលខ្លះចំពេលដែលយើងកំពុងតែជប់លៀងហើយព្រះអង្គឲ្យយើងអធិដ្ឋានពេលខ្លះទៀតព្រះអង្គមានព្រះបន្ទូលមកកាន់យើងចំពេលដែលយើងរំលែកទុក្ខហើយព្រះអង្គឲ្យយើងអធិដ្ឋានខ្ញុំចង់ឲ្យលោកអ្នកបងប្អូនរៀនស្ដាប់ប្រសូរសៀងរបស់ព្រះអង្គនៅក្នុងគ្រាមួយចំនួនដែលយើងមិនចាប់អារម្មណ៍ប៉ុន្តែមានអីមួយយ៉ាងនៅក្នុងជំរៅដួងចិត្តរបស់យើងចាប់ដើមបំផុសចិត្តយើងឲ្យចង់ទូលអង្វរទៅកាន់ព្រះអង្គសូមស្ដាប់ខ្ញុំឲ្យតាន់ព្រះវិញ្ញាណដ៏ពិសិដ្ឋកំពុងតែដាស់លោកអ្នកបងប្អូនហើយព្រះអង្គកំពុងឲ្យលោកអ្នកបងប្អូនធ្វើអីមួយយ៉ាងព្រះអង្គចង់ឲ្យលោកអ្នកបងប្អូនប្រកាសអីមួយយ៉ាងព្រះអង្គចង់ឲ្យលោកអ្នកបងប្អូននិយាយអីមួយយ៉ាងព្រះអង្គចង់ឲ្យលោកអ្នកបងប្អូនទូលអង្វរឲ្យនរណាម្នាក់នៅក្នុងកន្លែងដែលលោកអ្នកបងប្អូនកំពុងតែនៅឬពេលខ្លះទៀតលោកអ្នកបងប្អូនកំពុងតែកេងព្រះអង្គដាស់លោកអ្នកបងប្អូនឲ្យនឹកឃើញពីមនុស្សម្នាក់ហើយអធិដ្ឋានឲ្យគាត់ទាំងកណ្ដាលយប់ក៏មាននេះជាស្ថានភាពមួយចំនួនដែលព្រះអង្គនឹងដាស់លោកអ្នកបងប្អូនដែលព្រះអង្គនឹងតានរំលឹកលោកអ្នកបងប្អូនលោកប៉ូលថាឲ្យយើងវៃជាមួយនឹងព្រះវិញ្ញាណដ៏វិសុទ្ធហើយអធិដ្ឋានស្របតាមការណែនាំរបស់ព្រះវិញ្ញាណដ៏វិសុទ្ធទាំងពាក្យអធិដ្ឋានទាំងពាក្យទូលអង្វរគ្រប់យ៉ាងហើយប្រុងស្មារតីទូលអង្វរព្រះជាម្ចាស់ដោយចិត្តព្យាយាមបំផុតខ្ញុំជឿជាក់ថាពាក្យដែលប្រុងស្មារតីអធិដ្ឋានដោយព្យាយាមបំផុតជាកិច្ចការមួយដែលយើងស្គាល់ច្បាស់នៅស្ថានភាពមួយចំនួនដែលយើងត្រូវអធិដ្ឋានហើយយើងអធិដ្ឋានបែបយុទ្ធសាស្ត្រយើងអធិដ្ឋានចំស្ថានភាពយើងអធិដ្ឋានដោយអត់ក្រែងខ្លាចយើងអធិដ្ឋានដោយចំជាមួយនឹងឫសគល់តែម្ដងហើយយើងអធិដ្ឋានដោយព្យាយាមចូលទូលអង្វរព្រះជាម្ចាស់សម្រាប់ខ្ញុំផងលោកប៉ូលជាសាវកមួយរូបដែលទុកចិត្តលើព្រះអង្គស្រឡាញ់ការត្រាស់ហៅដែលព្រះជាម្ចាស់ដាក់លើជីវិតរបស់គាត់ស្គាល់នៅបំណងប្រហារតីរបស់ព្រះជាម្ចាស់សម្រាប់ជីវិតរបស់គាត់គឺព្រះអង្គក៏តែប្រើប្រាស់គាត់ឲ្យคล้ายទៅជាអ្នកនាំដំណឹងល្អទៅកាន់អ្នកដទៃផ្សេងទៀតគាត់រាប់ខ្លួនឯងគាត់ថាជាទូតរបស់ព្រះគ្រីស្ទហើយព្រះអង្គពិតជាបានធ្វើការតាមរយៈ
ជីវិតរបស់គាត់មែនដោយដួងចិត្តរបស់គាត់ស្រឡាញ់ព្រះអង្គដោយដួងចិត្តរបស់គាត់ខ្នះខ្នែងបម្រើព្រះអង្គលោកអ្នកបងប្អូនអាចអានព្រះគម្ពីរលោកអ្នកបងប្អូនឃើញកិច្ចការជាច្រើនការអស្ចារ្យជាច្រើនដែលព្រះអង្គបានធ្វើនៅក្នុងជីវិតរបស់លោកប៉ូលក៏ប៉ុន្តែពេលខ្លះយើងអត់ចាប់អារម្មណ៍ទេយើងគិតថាអូការអស្ចារ្យយើងអានអស្ចារ្យយើងអានអស្ចារ្យប៉ុន្តែយើងអត់ចាប់អារម្មណ៍មួយពេលវេលារាប់ឆ្នាំរាប់សិបឆ្នាំមិនដឹងជាប្រមាណឆ្នាំម្ដងមានការអស្ចារ្យមួយកើតឡើងមិនដឹងប្រមាណខែម្ដងមានការអស្ចារ្យមួយកើតឡើងតែលោកប៉ូលនៅតែបន្តទុកចិត្តព្រះអង្គហើយព្រះអង្គធ្វើការអស្ចារ្យជាច្រើនក្នុងជីវិតរបស់គាត់ដល់កម្រិតហ្នឹងគាត់មានបទពិសោធន៍នៃកិច្ចការដែលព្រះជាម្ចាស់មានព្រះបន្ទូលមកកាន់គាត់ហើយគាត់ធ្វើតាមគាត់មានបទពិសោធន៍នៅក្នុងការដែលគាត់យល់ពីព្រះបន្ទូលរបស់ព្រះអង្គអត្តសញ្ញាណរបស់គាត់ជាអ្នកណានៅក្នុងព្រះអង្គហើយគាត់ត្រូវធ្វើអីគេខ្លះនៅក្នុងនាមព្រះអង្គហើយនៅពេលដែលគាត់ធ្វើព្រះអង្គគ្រប់គ្រងពីក្រោយព្រះអង្គនៅពីក្រោយខ្នងនៅក្នុងកិច្ចការដែលគាត់ធ្វើគាត់មានបទពិសោធន៍ទាំងអស់ហ្នឹងប៉ុន្តែនៅថ្ងៃដែលគាត់ជាប់ឃុំឃាំងគាត់ប្រើពាក្យមួយថាសូមជួយអធិដ្ឋានឲ្យខ្ញុំផងសបញ្ជាក់ប្រាប់ថាលោកប៉ូលក៏ជាមនុស្សម្នាក់ដែលគាត់បន្ទាបខ្លួនគាត់ចេះបន្ទាបខ្លួនសុំជំនួយនៃការអធិដ្ឋានពីបងប្អូនរួមជំនឿដទៃផ្សេងទៀតបងប្អូនដែលជឿថាព្រះជាម្ចាស់មានគម្រោងផែនការល្អសម្រាប់ជីវិតរបស់មនុស្សជឿថាព្រះអង្គក៏បានតែធ្វើការនៅក្នុងជីវិតរបស់យើងនឹងតាមរយៈជីវិតរបស់យើងទៅដល់អ្នកដទៃផ្សេងទៀតគាត់សុំពួកគេគាត់ប្រពួលពួកគេឲ្យអធិដ្ឋានឲ្យគាត់ផងលោកអ្នកបងប្អូននៅពេលដែលយើងសុំនរណាម្នាក់ឲ្យអធិដ្ឋានឲ្យយើងក៏បញ្ជាក់ប្រាប់ថាយើងកំពុងប្រទាបខ្លួនដែរយើងអត់តាំងខ្លួនជាមនុស្សគ្រាន់បើលោកប៉ូលដូចខ្ញុំបានជម្រាបថាព្រះអង្គធ្វើការអស្ចារ្យជាច្រើននៅក្នុងជីវិតរបស់គាត់ប៉ុន្តែគាត់អត់បានធ្លាក់ចូលទៅក្នុងជីវិតមួយដែលមានអំណួតថាខ្ញុំប៉ូលព្រះអង្គធ្វើការអស្ចារ្យច្រើនណាស់សម្រាប់ជីវិតរបស់ខ្ញុំមិនត្រូវការនរណាទាំងអស់អធិដ្ឋានឲ្យខ្ញុំអធិដ្ឋានតែខ្លួនឯងព្រះអង្គជាអ្នកធ្វើការខ្ញុំអត់ត្រូវការអ្នកណាទាំងអត់ផងសូមប្រាប់គ្នាទៅវិញមកថាអត់ចឹងផងប្រាប់ម្នាក់ទៀតថាគុំធ្វើចឹងណាលោកប៉ូលផ្ទាល់គាត់បន្ទាបខ្លួនសុំជំនួយនៃការអធិដ្ឋានពីអ្នកដទៃបើលោកប៉ូលផ្ទាល់បន្ទាបខ្លួនសុំជំនួយនៃការអធិដ្ឋានពីអ្នកដទៃចោះទម្រាំលោកអ្នកបងប្អូនហើយនឹងខ្ញុំយើងក៏ត្រូវបន្ទាបខ្លួនហើយសុំជំនួយនៃការអធិដ្ឋានពីអ្នកដទៃដែរអាមែនព្រះអង្គប្រទានឲ្យខ្ញុំបានរកពាក្យត្រឹមត្រូវនៅពេលណាដែលខ្ញុំហាមាត់និយាយហើយសូមប្រទានឲ្យខ្ញុំមានចិត្តអង្អាចគាត់នឹងតបតគាត់នឹងឆ្លើយតបជាមួយនឹងការចោទប្រកាន់មកកាន់ជីវិតរបស់គាត់លោកប៉ូលគាត់ជាប់ឃុំឃាំងមិនមែនដោយសារអំពើទុច្ចរិតរបស់គាត់ប៉ុន្តែគាត់រងការបៀតបៀនទាំងអស់នេះគឺដោយសារដំណឹងល្អគាត់ខំធ្វើកិច្ចការទាំងអស់នេះគឺដើម្បីនាំដំណឹងល្អមិនមែនដើម្បីស្វែងរកប្រយោជន៍តខ្លួនរបស់គាត់ទេនៅពេលដែលគាត់បានយល់ពីកិច្ចការនេះច្បាស់គាត់មានចិត្តក្លាហានគាត់បន្ទាបខ្លួនតែគាត់មានចិត្តក្លាហានសុំឲ្យគេជួយសុំឲ្យគេអធិដ្ឋានឲ្យខ្ញុំមានប្រាជ្ញាអធិដ្ឋានឲ្យខ្ញុំដើម្បីឲ្យខ្ញុំមានពាក្យត្រឹមត្រូវដើម្បីកលាស់កាលពី2សប្តាហ៍មុនខ្ញុំនិយាយអំពីឥទ្ធិពលនៃពាក្យសម្ដីលោកប៉ូលត្រូវការឥទ្ធិពលនៃពាក្យសម្ដីអធិដ្ឋានឲ្យខ្ញុំរកពាក្យត្រឹមត្រូវដើម្បីនិយាយកុំនិយាយខុសក្នុងព្រះគម្ពីរចែងថាអណ្ដាតតូចទេប៉ុន្តែវាជាចង្កូតនាវាមួយអាចបត់នាវាទាំងមូលបានអណ្ដាតអាចកលាស់ពាក្យសម្ដីមួយចំនួនតូចទេតែអាចមានផ្កាភ្លើងហើយអាចធ្វើឲ្យឆេះព្រៃទាំងមូលបានអណ្ដាតតូចទេប៉ុន្តែអាចកលាស់ចេញមកហើយអាចនាំមកនៅផលវិនាសភាសាខ្មែរយើងនិយាយថាមាត់ចង្រៃលោកអ្នកបងប្អូនដែលឮគេនិយាយពាក្យហ្នឹងឯងបាទកុំអនុញ្ញាតឲ្យពាក្យទាំងអស់នោះចេញពីមាត់របស់យើងលោកពោលថាជួយអធិដ្ឋានឲ្យខ្ញុំដើម្បីឲ្យខ្ញុំនិយាយពាក្យដែលត្រឹមត្រូវពាក្យដែលខ្ញុំត្រូវនិយាយពាក្យដែលខ្ញុំត្រូវនិយាយខ្ញុំត្រូវតែនិយាយប៉ុន្តែពេលខ្លះខ្ញុំភ័យដែរខ្លាចនិយាយទៅអ្វីដែលខ្ញុំនិយាយបែរទៅជាមានបញ្ហាដូច្នេះជួយអធិដ្ឋានឲ្យខ្ញុំផងឲ្យខ្ញុំមានចិត្តក្លាហានឲ្យខ្ញុំមានចិត្តក្លាហានដើម្បីឲ្យខ្ញុំហ៊ាននិយាយតតាំងនៅគោលជំហររបស់ខ្ញុំផ្ទាល់គោលជំហរគាត់ធ្វើអីគេដើម្បីនាំគេឲ្យស្គាល់គម្រោងការដ៏លាក់កំបាំងនៃដំណឹងល្អអត់មែនដើម្បីឲ្យខ្ញុំរួចចេញពីឃុំឃាំងផងគាត់អត់បានសុំថាខ្ញុំ
រួចចេញពីឃុំឃាំងខ្ញុំសុំតែរួចខ្លួនទេមួយសារនេះខ្ញុំជួយអធិដ្ឋានឲ្យខ្ញុំសុំជួយខ្ញុំដើម្បីឲ្យខ្ញុំធ្វើសុំមករួចខ្លួនឲ្យខ្ញុំមានសេរីភាពគាត់អត់បានសុំគេអធិដ្ឋានឲ្យខ្ញុំដើម្បីខ្ញុំអធិដ្ឋានឲ្យខ្ញុំនិយាយពាក្យត្រឹមត្រូវអធិដ្ឋានឲ្យខ្ញុំមានចិត្តអង់អាចដើម្បីនាំគេឲ្យស្គាល់គម្រោងការដ៏លាក់កំបាំងនៃដំណឹងល្អនេះជាបុព្វហេតុដែលគាត់ជាប់ឃុំឃាំងលោកអ្នកបងប្អូនហើយនឹងខ្ញុំមិនចាំបាច់រងចាំពេលរហូតដល់យើងជាប់ឃុំឃាំងចាំយើងសុំឲ្យគេជួយអធិដ្ឋានឲ្យទេសូមប្រាប់អ្នកចិត្តខាងយើងថាមិនបាច់ចាំដល់ថ្នាក់ហ្នឹងទេស្អីគេជាបុព្វហេតុដែលព្រះជាម្ចាស់ត្រាស់ហៅលោកអ្នកបងប្អូនឲ្យធ្វើដើម្បីដំណឹងល្អស្អីគេជាការត្រាស់ហៅដែលព្រះអង្គបានដាក់នៅក្នុងជីវិតលោកអ្នកបងប្អូនដើម្បីជួយឲ្យក្រុមគ្រួសារលោកអ្នកបងប្អូនដើម្បីជួយបងប្អូនមិត្តភ័ក្តិលោកអ្នកបងប្អូនដើម្បីជួយឲ្យសង្គមជាតិលោកអ្នកបងប្អូនហើយនឹងខ្ញុំឲ្យគេបានស្គាល់ដំណឹងល្អអាចកំបាំងនៃដំណឹងល្អនេះស្អីគេដែលជាបុព្វហេតុមុខរបរអីគេដែលលោកអ្នកបងប្អូនធ្វើការងារអីគេអាជីពអីគេដែលលោកអ្នកបងប្អូនកំពុងតែប្រកបពេលបច្ចុប្បន្នដែលលោកអ្នកបងប្អូនថាខ្ញុំចង់ធ្វើដើម្បីនាំឲ្យអ្នកដទៃផ្សេងទៀតតាមរយៈកិច្ចការមួយនេះតាមរយៈដង្វាយនេះតាមរយៈការខំប្រឹងប្រែងរកស៊ីរបស់ខ្ញុំនេះតាមរយៈមុខរបរមួយនេះតាមរយៈអាជីពមួយនេះខ្ញុំចង់ចូលរួមចំណែកដើម្បីនាំគេឲ្យស្គាល់ដំណឹងល្អនៃព្រះរាជរបស់ព្រះជាម្ចាស់ប្រសិនបើលោកអ្នកបងប្អូនមានបុព្វហេតុនេះនៅក្នុងដៃនៅក្នុងជីវិតលោកអ្នកបងប្អូនអាចមានចិត្តក្លាហានហើយបន្ទាបខ្លួនសុំគេឲ្យជួយអធិដ្ឋានឲ្យបានដែរអាមែនកុំគ្រាន់តែអធិដ្ឋានជួយអធិដ្ឋានឲ្យខ្ញុំផងខ្ញុំសុខសប្បាយ1ជួយអធិដ្ឋានឲ្យខ្ញុំផងខ្ញុំមកស៊ីមានបាន2ជួយអធិដ្ឋានឲ្យខ្ញុំផងឲ្យខ្ញុំមានសុវត្ថិភាពកុំឲ្យចោលលួចកុំឲ្យចោលប្លន់កុំឲ្យកដៀកោកដោកាត់អីទាំងអស់3អធិដ្ឋានរាប់ខ្ញុំទាំងអស់អត់មានអធិដ្ឋានរាប់គេផងលោកពូនិយាយថាអធិដ្ឋានដោយចិត្តព្យាយាមសម្រាប់ប្រជាជនដ៏វិសុទ្ធទាំងអស់ផងខ្ញុំចង់ឲ្យលោកអ្នកបងប្អូនមើលដួងចិត្តរបស់លោកពូខ្ញុំចង់ឲ្យលោកអ្នកបងប្អូនមើលដួងចិត្តរបស់លោកពូដួងចិត្តរបស់លោកពូគឺឆ្លើយតបមួយការត្រាស់ហៅរបស់ព្រះជាម្ចាស់ហើយប្រើប្រាស់នៅអ្វីដែលគាត់មានចង់បញ្ចប់នៃជីវិតរបស់គាត់ព្រួយមួយបាញ់បានចាស់ពីរគាត់អត់ដែលខ្វះអីទាំងអស់គាត់អត់ដែលជួបឧបសគ្គណាមួយដែលធ្វើឲ្យគាត់បាត់បង់ជីវិតដោយសារឧបសគ្គមួយនោះគាត់អត់ដែលគាត់ជួបឧបសគ្គព្រះអង្គប្រទានពរឲ្យគាត់អាចទ្រាំទ្របានហើយមានផ្លូវចេញរួចឲ្យមានប្រាជ្ញាអាចចេញរួចពេលដែលគាត់ជួបខ្វះខាតគាត់ចេះរៀនរស់នៅពីរបៀបដែលរស់នៅក្នុងស្ថានភាពខ្វះខាតពេលដែលគាត់មានបានគាត់ចេះរស់នៅក្នុងរបៀបដែលគាត់មានបាននៅពេលដែលគាត់ប្រកបរបរអាជីវកម្មរបស់គាត់ដើម្បីធ្វើកិច្ចការដែលព្រះជាម្ចាស់ត្រាស់ហៅឲ្យគាត់ធ្វើគាត់ជាអ្នកលក់តង់គាត់រកស៊ីបដាគាត់បម្រើព្រះអង្គបដានឹងជាមុខរបររបស់គាត់ព្រះអង្គប្រោលពរទៅដល់មុខរបររបស់គាត់មិនមែនគ្រាន់តែផ្គត់ផ្គង់ជីវិតរបស់គាត់ផ្ទាល់ផ្គត់ផ្គង់អ្នកដែលធ្វើដំណើររួមជាមួយរបស់គាត់ទៀតគាត់ជាមនុស្សដែលបន្ទាបខ្លួនតែមានចិត្តអង់អាចដើម្បីសុំឲ្យគេជួយអធិដ្ឋានសុំឲ្យគេជួយទូលអង្វរសម្រាប់ជីវិតរបស់គាត់ហើយយើងឃើញជាលទ្ធផលលោកពូលតែងតែជួបការអស្ចារ្យលោកពូលតែងតែមានបទពិសោធន៍អ្វីដែលព្រះជាម្ចាស់គាត់ប្រហារតីធ្វើនៅក្នុងជីវិតរបស់គាត់ទោះបីខ្ញុំជាប់ឃុំឃាំងក៏ដោយក៏ខ្ញុំនៅតែជាទូតនៃដំណឹងល្អនេះដែរដូច្នេះសូមទូលអង្វរឲ្យខ្ញុំមានចិត្តអង្អាចនិយាយតាមដែលខ្ញុំត្រូវនិយាយគាត់ប្រកាន់ខ្លួនឯងគាត់ប្រកាសមកកាន់ខ្លួនឯងគាត់ថាខ្ញុំគឺជាទូតរបស់ព្រះគ្រីស្ទខ្ញុំជាទូតនៃដំណឹងល្អនេះនិយាយមួយម៉ាត់ឲ្យខ្លីខ្ញុំជាតំណាងនៃដំណឹងល្អនេះហើយខ្ញុំជាអ្នកនាំសារទូតគឺជាអ្នកនាំសារទូតគឺជាអ្នកតំណាងខ្ញុំជាអ្នកតំណាងនៃដំណឹងល្អនេះខ្ញុំជាអ្នកនាំសារនៃដំណឹងល្អនេះទោះបីស្ថានភាពខ្ញុំជាប់ឃាំងក្នុងជីវិតរបស់យើងពេលខ្លះយើងជាប់ខាំងមិនមែនយើងជាប់ខាំងដោយពន្ធនាគារប៉ុន្តែយើងជាប់ខាំងដោយសារហិរញ្ញវត្ថុយើងជាប់ខាំងដោយសារបញ្ហាទំនាក់ទំនងយើងជាប់ខាំងដោយសារបញ្ហាក្រុមគ្រួសារយើងជាប់ខាំងដោយសារផ្នែកផ្សេងទៀតដោយជំងឺរាតត្បាតអីផ្សេងសម្រាប់លោកពូលអត់មានអីដែលអាចខាំងគាត់ឲ្យคล้ายទៅជាអ្នកនាំសារនៃដំណឹងល្អនៅពេលដែលគាត់ជាប់ខាំងនៅកន្លែងណាគាត់នាំសារនៃដំណឹងល្អទៅដល់កន្លែងនោះឯងអាមែនសូមឲ្យលោកអ្នកសូមឲ្យលោកអ្នកបងប្អូនคล้ายទៅជាអ្នកនាំសាររបស់ព្រះអង្គទៅក្នុងគ្រប់ស្ថានភាពទៅក្នុងគ្រប់ឧបសគ្គដែលលោកអ្នកបងប្អូនកំពុងតែជាប់នៅក្នុងដែរអាមែនយើងមិនមែនអសប្បាយថាឲ្យតែខ្ញុំ
chọc kẹng nó lại nam môi trong sập bài mến này và này chỉ vật bao dương đừng chụp bật te hai ca tầng nu và này nó nông cướp hai ca tầng nu dương đăng cho bà thà dương trên nè nà dương đăng thà dương tao sống tu xôm chùm nuôi pi nè nà dương đăng thà dươngอธิษฐานต่อกันเนี่ยนะยังดังท่าเนี่ยนาคลาดได้ยังไอ้ปะบัวดำไปโชว์ร่วมไอ้อธิษฐานจมูกยังต้องออกเนี่ยให้ไอ้บรรยากาศอธิษฐานสำคัญนกน้องกันประกอบปีเอพิโซดจมูกใบคอตีมาเพย์คอตีมาเพย์มวยประเจ้ามาจ้าไอ้เพื่อว่าใบแต่งอ้อหัวปีสิกระไดสมนังหัวปีเอาไว้ได้ยังนึกเกิดโดยซาที่หนุเพียบระบบประอ๋องได้บ่มเป็นสักกรรมเพียบนกน้องยืงส้มเลือกดำกางเสด็จลงเรื่องระบบพระองค์ขนมกรมจุนมนึ่งขนมองพระคริสต์เยซูในกรุ๊ปจุ่มนอนออกกอลจีอังไว้ต่อตื่นพระองค์อาจเพื่อกาเลือกเปียไว้ได้ยังตูสมเลือกเปียไว้ได้ยังกึศดอลเปิดแมนยังจ้องอธิษฐานโดยปรองสมาได้ยังจ้องอธิษฐานโดยยุทธศาสตร์ยังจ้องอธิษฐานโดยจอมยังจ้องอธิษฐานโดยสควอลหรือโกลใช่ปะจ้องไม่เป็นบัตรนองสารพิบได้ยังอัดสควอลให้ยังหักโดยเชื่อมันใช่ปะเอายังอธิษฐานไหมนั่นต้องแปลกปีประเด็นยังท่ากรอนแต่อธิษฐานกรอนแต่อธิษฐานยังตูลสมปปันเน่พออังจังทือปปันเนาะพี่พวกนี่มันแมนจะเปียบอกยังปนัดเจียแปรบรรทุบอกแปรเจียมาจ้าก้มรัวเนากรอนอธิษฐานเอาคุณพระองค์สำหรับอาหารให้ตรังนี่อาเมนมาไงสู้โอ้ยยำอาทานหัวไงลูกกูจีบัดยำมาไงใบดองเป็นยำใบว่าข่าววิมองยำใบอดอธิษฐานน่ะลิงเฮ้ยพระองค์ทานนั่งไงพระองค์เอาไอ้ปนไอ้พระองค์ไอ้ซัวยังไม่จำจังมาปนนั่งเนี่ยจังมาปนนั่งเนี่ยเมียนไซเกได้เชื่อบุปผาให้ดำไปตูสมพระองค์ดำไปไอ้พระองค์ช่วยยังทั่วกระจายปนให้พระองค์ทั่วเลือกนั่งตัวเตียนเมียนกิจการไอ้ได้ลูกเนี่ยบองปนจังดักนเลือตกดำไปสมจุ่มนุยปีพระองค์เมียนไอ้เกคลาได้พระองค์ก็ประหารไตทั่วนกน้องชีวิตลูกเนี่ยบองปนได้หัวปีกาเกิดบอลลูกเนี่ยบองปนเปคลายังโรนึกเกิดถ้าพระองค์นั่งทั่วไอ้คลาอัดดอลเอาไว้ได้พระองค์ก็ประหารไตทั่วอัตบัตกับปีนี้บานใจปรับยังท่าพระองค์ก็ประหารไตทั่วเลือกเปียไว้ยังตูซ้อมเลือกเปียไว้ยังนึกเกิดดอลแต่เปียกระลึกนกคือสมน้องอัตบัตแปลงปีบานใจท่าบอกตอนเป็นนี่เนรอคเนียมันตัวบ้านดอยซามันสมมาดอสับไงนี่ลูกเนี่ยบองปนมวยจุดนู้นอัดบานไอ้ตึกอัดดอยซาอัดสมพระองค์จังไอ้ลูกเนี่ยบองปนออกเนี่ยสมก้มคลายสมอเมนสมปรับในจัดการยังไงก้มคลายสมปรับมันเนี่ยเตี้ยตาก้มคลายสมยังคลายสมเธอไอ้ลูกเนี่ยบองปนโปรเซนต์ไปยังสมโดยลูกโปลสมดำไปไปยาวสำหรับประเทศบอกประเทศมิจ่ายังคลายสมเธอไอ้อเมนยังจังลูกเนี่ยบองปนมือตีบรรทอนมวยได้กดสมปองต่อสมมือตีมวยที่นี่ចាជំរាបសួរលោកអ្នកបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានកិច្ចសម្ភាសន៍មួយទីបន្ទាល់មួយដែលបងស្រីមាសគាត់នឹងប្រាប់យើងអំពីអ្វីដែលព្រះបានធ្វើការនៅក្នុងជីវិតរបស់គាត់អញ្ចឹងខ្ញុំចង់សូមបងស្រីជួយណែនាំឈ្មោះបន្តិចហើយប្រាប់អំពីកិច្ចការដែលព្រះជាម្ចាស់បានធ្វើការនៅក្នុងជីវិតរបស់បងស្រីផ្ទាល់ចាជំរាបសួរដល់ពុកម៉ែបងប្អូនក៏សួស្តីដល់មិត្តភ័ក្តិទាំងអស់គ្នានៅក្នុងក្រុមជំនុំចានេះខ្ញុំនោះស្រីមាសចាហើយនេះខ្ញុំគឺជាគ្រឹះបរិស័ទដែលជឿព្រះអង្គ20ឆ្នាំជាងហើយចាក្នុងរយៈពេល20ឆ្នាំជាងនេះគឺពួកយើងក៏ទទួលបាននៅភាពល្អភាពអាក្រក់ចាគឺមានផ្លូវរលោងនិងផ្លូវរលាក់គ្រប់បែបយ៉ាងដែលព្រះអង្គតែងតែផ្ដល់ឲ្យពួកយើងតែងតែទទួលយកព្រះអង្គតែងតែផ្ដល់នៅប្រពោផ្សេងចាយើងជាកូនព្រះអង្គគឺព្រះអង្គមិនដែលរំលងពួកយើងឡើយសូម្បីតែសត្វព្រាបអត់មានផ្ទះមានសម្បែងនៅព្រះអង្គចិញ្ចឹមតម្រាំតែពួកយើងទាំងអស់គ្នាជាមនុស្សព្រះអង្គស្រឡាញ់លើសជាងអ្វីៗទាំងអស់ថ្ងៃនេះនាងខ្ញុំរំភើបមែនតែនចាដោយសារតែនាងខ្ញុំទទួលបាននៅពពកយ៉ាងច្រើនពីព្រះអង្គដែលនាងខ្ញុំមិននឹកស្មានដល់គ្រប់បែបយ៉ាងពពកព្រះអង្គគឺនាងខ្ញុំទទួលបានច្រើនដោយសារតែនាងខ្ញុំគឺជាកូនរបស់ព្រះអង្គស្មោះត្រង់ជាមួយព្រះអង្គហើយនឹងជាកូនព្រះអង្គមួយដែលមិនដែលបោះបង់ព្រះអង្គឡើយមិនដែលភ្លេចសូម្បីតែមួយពេលនាងខ្ញុំតែងតែអធិដ្ឋានព្រះអង្គរៀងរាល់ហូបបាយរៀងរាល់តែនាងខ្ញុំជិះម៉ូតូទៅធ្វើការនៅកន្លែងធ្វើការគឺនាងខ្ញុំតែងតែ
មានព្រះអង្គនៅក្នុងចិត្តជានិច្ចហើយថ្ងៃនេះនាងខ្ញុំសូមលើកយកនៅទីបន្ទាល់មួយដ៏ធំសម្រាប់នាងខ្ញុំមានអាយុ40ឆ្នាំហើយនាងខ្ញុំបានទៅពេទ្យ4-5ពេទ្យហើយគឺនាងខ្ញុំមិនអាចមានគួរទេដោយសារតែខ្ញុំមានកូនមួយហើយដែលគាត់មានអាយុ18ឆ្នាំហើយអញ្ចឹងក្នុងអំឡុងពេលនេះគឺគាត់អាយុ18ឆ្នាំគឺនាងខ្ញុំមិនដែលការពារចាហើយក៏មិនដែលដូចថាទៅពេទ្យណាអីផ្សេងទៅថាសម្រាប់ថាយើងការពារអីចឹងណាបងចាតែនាងខ្ញុំតែងតែអធិដ្ឋានថាព្រះអង្គហើយកូនពិតជាចង់បានកូនមួយទៀតហើយជាកូនស្រីចាដោយសារតែយើងមានកូនប្រុសមួយហើយដោយសារតែក្នុងក្រុមគ្រួសារខ្ញុំគឺកម្រមានកូនស្រីចាហើយគឺនាងខ្ញុំបានអធិដ្ឋានគឺមិនដែលបោះបង់ក្នុងការអធិដ្ឋានទេរយៈពេលដែលនាងខ្ញុំសូមអធិដ្ឋានសូមកូនហ្នឹងគឺ1ឆ្នាំអញ្ចឹងក្នុងរយៈពេល1ឆ្នាំនេះគឺនាងខ្ញុំតែងតែទូលសូមប៉ុន្តែខ្ញុំដឹងថាព្រះអង្គនឹងធ្វើការអស្ចារ្យសម្រាប់នាងខ្ញុំដោយសារតែពេលដែលនាងខ្ញុំទូលសូមព្រះអង្គ18ឆ្នាំមុនទីពេលនោះគឺពួកយើងនៅផ្ទះជួលខ្ញុំដឹងថាព្រះអង្គមិនចង់ឲ្យយើងលំបាកអញ្ចឹងគឺព្រះអង្គមិនអាចឲ្យពួកយើងមានកូនបានទេរហូតដល់ពួកយើងនឹងបន្តអធិដ្ឋានសុំផ្ទះមួយសិនចាអញ្ចឹងព្រះអង្គបានឆ្លើយតបនឹងការអធិដ្ឋានដែលពួកយើងគិតថាពួកយើងមិនមានលទ្ធភាពក្នុងការមានផ្ទះនៅទេពួកយើងក្រលំបាកអញ្ចឹងព្រះអង្គបានរៀបចំផែនការមួយគឺបានឲ្យពួកយើងមានផ្ទះមួយចាមានផ្ទះមួយដែលជាកន្លែងស្រស់ស្អាតមិនថាជាធំពេកតែគាត់ថាល្មមដែលយើងអាចរស់នៅបានចាអញ្ចឹងនាងខ្ញុំមានផ្ទះហើយក៏នាងខ្ញុំនៅបន្តអធិដ្ឋានទៀតក្នុងការយកបុត្រពិតជាអស្ចារ្យមែនទែនអាទិត្យ4អាទិត្យមុនគឺនាងខ្ញុំមកព្រះវិហារពេលដែលលោកគ្រូអធិប្បាយពីបញ្ហានាងសារ៉ាចាបញ្ហានាងសារ៉ាដែលនាងអាយុច្រើនហើយនាងមិនអាចមានគួរទេចាពេលនោះម៉ាក់កំពុងសរសើរចំអកវិញខ្ញុំគាត់ថាឯងគឺជាសារ៉ាហើយខ្ញុំក៏មានអារម្មណ៍ថារំភើបដែរចានេះថាម៉ាក់ខ្ញុំប្រហែលជានាងសារ៉ាដឹងពេលនោះលោកគ្រូគាត់អធិប្បាយពីបញ្ហានាងសារ៉ាដែលនាងវ័យចំណាស់ហើយនាងមិនអាចមានកូននេះនាងជាស្ត្រីអាទៀតតែក្នុងពេលដែលលោកគ្រូអធិប្បាយនេះគឺក្នុងពោះនាងខ្ញុំគឺមានអ្វីម្យ៉ាងគឺកម្រើកប្លែកចាវាលោតប្លែកហើយខ្ញុំថាម៉ាក់ខ្ញុំប្រហែលជាមានកត្រាក់តសៃអីមិនដឹងទេក្នុងពោះកូនចាហើយគេថាឯងហេវដឹងខ្ញុំថាអត់ទេកូនអត់ហេវទេប៉ុន្តែមានអារម្មណ៍ថាវាដូចមានដំណរអីមួយយ៉ាងនៅក្នុងពោះខ្ញុំដែលថាយើងអត់ដឹងទេចាវាញាក់មែនតើដល់ពេលហើយខ្ញុំថាម៉ាក់មិនក៏កូនមានដំណរអីមួយយ៉ាងនៅក្នុងពោះមិនដឹងទេដូចមានអារម្មណ៍ថាប្លែកតែអត់ចាញ់អត់អីទេចាដល់ពេលទៅវិញរយៈពេល 3-4 ថ្ងៃទៀតក៏ខ្ញុំទៅពិនិត្យសុខភាពដោយសារតែខ្ញុំរៀងភ្លាវមាត់ភ្លាវអីចាហើយធម្មតាស្រីយើងនេះថាយើងបាត់តែ1ថ្ងៃ2ថ្ងៃយើងក៏មានអារម្មណ៍ថានេះចឹងទៅក៏ទៅពេទ្យប្រាប់ថាអូនប្រយ័ត្នតិចទៅព្រោះអីកុំស្លៀករឹបពេកដោយសារយើងមានគ័រខ្ញុំភ្ញាក់ខ្ញុំថាអ្នកគ្រូថាម៉េចខ្ញុំថាអ្នកគ្រូថាម៉េចថាអូនមានគ័រថាខ្ញុំមានកូនចាអូនអត់ដឹងខ្លួនឯងមានកូនអូអ្នកគ្រូហេតុអីខ្ញុំអស់ចាមានអារម្មណ៍ថាគឺសប្រៃខ្លាំងមែនតើហ្មងបងចាគឺខ្ញុំផងខ្ញុំសប្បាយផងមានអារម្មណ៍ថាគឺព្រះអង្គធ្វើការអស្ចារ្យខ្លាំងមែនតើម្ដងសម្រាប់ខ្ញុំចាហើយអ្នកគ្រូពេទ្យថាហេតុអីបានអូនអត់ដឹងខ្ញុំថាអត់ដឹងទេដោយសារតែកូនប្រុសខ្ញុំនោះគឺគាត់អាយុ18ឆ្នាំហើយចាហើយខ្ញុំទៅពេទ្យពីពេទ្យហើយគឺខ្ញុំអត់មានគាត់ទេដោយសារតែពេទ្យថាយើងមិនលែងមានហើយចាហើយដល់ពេលអញ្ចឹងទៅខ្ញុំមានអារម្មណ៍ថាម៉ាក់កូនមានគាត់ម៉ាក់ថាអូយព្រះអង្គអស្ចារ្យមែនតើចាពិតជាអស្ចារ្យមែនតើគ្រាន់តែទូលសុំលេងទេបងស្គាល់បំណងចិត្តបងស្គាល់ជំរឿចិត្តរបស់បងចាម៉ាក់ថាហេតុអីព្រះអង្គធ្វើការអស្ចារ្យបែបនេះអញ្ចឹងគឺពួកយើងថាអ្វីដែលថាអំណរចេញពីក្នុងចិត្តណានេះគឺនឹងខ្ញុំសូមចែករំលែកដល់បងប្អូនហ្នឹងហើយសូមចែករំលែកនេះគឺចែករំលែកក្នុងការដែលយើងកុំបោះបង់អ្វីទាំងអស់សូមបីតែការអធិដ្ឋានគឺមិនឲ្យបោះបង់សូមបីតែមួយពេលខ្ញុំពេលគេងក៏ខ្ញុំអធិដ្ឋានគ្រប់ពីគេងក៏ខ្ញុំអធិដ្ឋានពេលខ្ញុំញ៉ាំបាយពេលខ្ញុំជិះម៉ូតូទៅធ្វើការពេលនៅកន្លែងធ្វើការគឺមានព្រះអង្គគង់នៅជាមួយរហូតចាសូម្បីនៅកន្លែងធ្វើការក៏ខ្ញុំអធិដ្ឋានដែរព្រះអង្គសូមព្រះអង្គជួយសម្រួលការងារគ្រប់បែបយ៉ាងសម្រាប់ក្រុមគ្រួសារកូនក៏ដូចជាកូនចា
ហើយព្រះអង្គតែងតែផ្ដល់នៅសេចក្តីតម្រូវការជានិច្ចក្នុងក្រុមគ្រួសារចាហើយនាងខ្ញុំជាចុងក្រោយនេះគឺនាងខ្ញុំសូមអរគុណហើយក៏សូមចែកម្លែកទាំងអស់នេះភាពរំភើបមែនតើនៅក្នុងចិត្តរបស់ខ្ញុំគឺរំភើបខ្លាំងមែនតើសូមចែកម្លែកដល់បងប្អូនទាំងអស់កុំឲ្យមានការបោះបង់ឡើយក្នុងការអធិដ្ឋាននិងស្រឡាញ់ព្រះអង្គតែស្រឡាញ់ព្រះអង្គជានិច្ចហើយខ្ញុំសូមជំរាបថាការថ្វាយដង្វាយពាក្យដង្វាយហ្នឹងក៏ល្អសម្រាប់ខ្ញុំដែរខ្ញុំមិនសំចៃឡើយក្នុងការថ្វាយដង្វាយចាបងគឺខ្ញុំតែងតែថ្វាយទៅច្រើនជានិច្ចព្រោះអីដង្វាយដែលខ្ញុំថ្វាយទៅច្រើនខ្ញុំនឹងទទួលផលបានច្រើនចាអញ្ចឹងពេលកាលណាដែលយើងរិះថាំគឺយើងបានអ្វីដែលរិះថាំត្រឡប់មកវិញអញ្ចឹងគឺខ្ញុំសូមចែកម្លែកទាំងអស់ហ្នឹងចាហើយក៏សូមអរគុណព្រះអង្គដែរដែលព្រះអង្គតែងតែស្រឡាញ់ពួកយើងទាំងអស់គ្នាណាចាអរគុណច្រើនបងស្រីសម្រាប់ទីបន្ទាល់ហើយការអស្ចារ្យពិសេសមែនតើសម្រាប់បងស្រីដែលព្រះបានធ្វើការនៅក្នុងជីវិតរបស់បងស្រីផ្ទាល់ចាអរគុណច្រើនលោកអ្នកបងប្អូនទាំងអស់គ្នាដែលបានតាមដាននិងទស្សនាការអស្ចារ្យដែលព្រះបានធ្វើការនៅក្នុងក្រុមគ្រួសាររបស់បងស្រីផ្ទាល់សូមប្រោសប្រទានពរលោកអ្នកបងប្អូនទាំងអស់គ្នាបាទយើងព្យាយាមតាក់ទងទៅគាត់ដែរប៉ុន្តែគាត់អត់នៅវេនថ្វាយបង្គំនៅទីនេះតាមធម្មតាគាត់មកចូលរួមវេនទី1ឬក៏វេនទី2បាទហើយពិតជាអស្ចារ្យមែនទែនទីបន្ទាល់នេះយើងថតតាំងពី 3-4 ខែមុនបាទមិនមែនថ្មីហ្នឹងទេទៅ 3-4 ខែមុនបាទគាត់ថាអត់តដែរបានចាក់ផ្សាយនៅឡើយអ្វីដែលខ្ញុំចាំចុងក្រោយគឺបើយើងថ្វាយដង្វាយទាំងរិះខំយើងបានប្រពោរិះខំដែរខ្ញុំអត់បានសុំគាត់ឲ្យចែកចាយរឿងដង្វាយមករំលឹកលោកអ្នកបងប្អូនទេណាហើយខ្ញុំក៏មិនរំលឹកដង្វាយទៅលោកអ្នកបងប្អូនដែរប៉ុន្តែបើថ្វាយទាំងមកស្វិតក៏បានប្រពោស្វិតត្រឡប់មកវិញដែរបាទនិយាយលេងខ្ញុំចង់លោកអ្នកបងប្អូនសង្កេតមើលអ្វីមួយយ៉ាងគាត់មានបំណងចិត្តចង់មានគ្រួសារគាត់ចង់មានកូនលើសពីម្នាក់18ឆ្នាំគាត់ទូលសុំព្រះអង្គអត់មានប៉ុន្តែចុងក្រោយគាត់ចាប់ដើមស្វែងយល់ថា8-10 ឆ្នាំមុនជីវភាពគាត់ក៏ពិបាកដែរប៉ុន្តែព្រះអង្គជ្រាបពេលណាដែលគាត់ត្រូវមានគាត់អធិដ្ឋានមួយឆ្នាំពេញចុងក្រោយនៅឆ្នាំទី18ហើយព្រះអង្គប្រទានពរគាត់ធ្លាប់អធិដ្ឋានពីមុនដែរលើកនេះអធិដ្ឋានទៀតអធិដ្ឋានចោលសោះបានព្រះអង្គប្រទានពរមែនតើគាត់ទូលសុំព្រះអង្គបានឆ្លើយហួសពីការនឹកគិតដល់របស់គាត់ហួសពីការនឹកស្មានរបស់គាត់ហួសពីការទូលសុំរបស់គាត់ព្រះអង្គបានរៀបចំផ្លូវឲ្យគាត់ហាក់ដូចជាស្ងាត់ស្ងៀមនៅពេលដែលគាត់ទូលសុំព្រះអង្គ8-10ឆ្នាំមុនហាក់ដូចជាព្រះអង្គបង្ងើយកន្តើយប៉ុន្តែគាត់និយាយថាព្រះអង្គធ្វើការនៅក្នុងក្រុមគ្រួសាររបស់គាត់ព្រះអង្គប្រទានពរឲ្យគាត់មានផ្នែកនេះមានផ្ទះមានអីហើយព្រះអង្គប្រទានពរឲ្យគាត់មានកូនថែមទៀតលោកអ្នកបងប្អូនពេលខ្លះនៅពេលដែលយើងទូលសុំព្រះអង្គហើយស្រាប់តែយើងអត់បានចម្លើយភ្លាមយើងរស់នៅក្នុងយុគសម័យមួយដែលស្អីទាំងអស់លឿនអ៊ីនធឺណិតបើថាគ្រាន់តែយើងចុចមើលក្នុង YouTube បន្តិចឬមួយក៏ Facebook page យើងយូរបន្តិចយើងខឹងហ្មងខឹងណាដោយសារវាយូរយើងថា 4G អីមិនក៏យឺតម៉េះសពថ្ងៃនេះទន្ទឹងរង់ចាំ 5G អាលឿនជាងនឹងទៀតកំពុងតែមើលសត្វតែលោតពាណិជ្ជកម្មហើយលោតពាណិជ្ជកម្មហ្នឹងតែ5វិនាទីហើយយើងថ្នាក់ក្នុងចិត្តហ្មងខឹងអ្នកផ្សាយពាណិជ្ជកម្ម Facebook និង website ពាណិជ្ជកម្ម YouTube និង website ពាណិជ្ជកម្ម15វិនាទីចុងក្រោយ1 2ហើយយើងអង្គុយចាំរមើលអាកន្លែងដល់ពេលវាលោតចប់ពុប skip អាលោតចប់ skip លឿនមកអាកន្លែង skip ហ្នឹងចុចអាហ្នឹងឲ្យតបាត់មកឲ្យកុំទៅហ្នឹងយូរយើងពិបាកទ្រាំយើងពិបាកចាំបើយើងឃើញគេ live សម្លៀកបំពាក់មើលទៅរ៉ូបនឹងស្អាតទំហំនឹងត្រូវដឹងឯប៉ុន្តែស្អាតហើយកុំងសិនតម្លាក់លេខតម្លាក់ទីតាំងលោកអ្នកបងប្អូនបរោះមួយចំនួនរបស់ technology គ្រឿងអេឡិចត្រូនិកនាឡិកាអីទូរស័ព្ទអីហ្នឹងតម្លាក់ភ្លាមហ្មងតម្លាក់ភ្លាមបងលុយភ្លាមហើយយើងចង់បានភ្លាមដោយ5-10នាទីក្រោយសង្ឃឹមថាគេអ្នក delivery គាត់មកដល់ផ្ទះយើងតម្លាក់ឲ្យភ្លាមសួងកាលបានមកដល់គាត់ប្រាប់ថាបងអើយម៉ោង4ហើយចាំបងចាំស្អែកចាំស្អែកអីទេម៉ោងផ្លែតមកម៉ោង6ម៉ោង7ក៏ខ្ញុំចាំបានដែរយើងរស់នៅក្នុងយុគសម័យមួយដែលយើងចង់បានអ្វីមួយលឿនហើយភ្លាមនៅពេលដែលយើងអធិដ្ឋានយើងចង់ឲ្យព្រះអង្គអធិដ្ឋានភ្លាមព្រះអង្គឆ្លើយភ្លាមទេវតារបស់ព្រះអង្គជិះទុកមកដល់ភ្លាមហើយយើងថាផ្លូវនគរឋានសួគ៌វាអត់ស្ទះដូចនៅផ្លូវផែនដីទេគួរតែបានភ្លាមលោកអ្នកបងប្អូនអស់គ្នាទេវតារបស់ព្រះមិនមែនជាអ្នក delivery តាមចិត្តយើងទេទោះបីជាព្រះអង្គឆ្លើយតប
មកកាន់ជីវិតរបស់យើងមែននៅអ្វីដែលយើងទូសុំព្រះអង្គនឹងធ្វើលើសពីអ្វីដែលយើងនឹកស្មានដល់ដែលយើងអាចគិតឃើញប៉ុន្តែព្រះអង្គជ្រាបថាពេលណាគួរមកដល់ដៃយើងពេលដែលយើងទូសុំព្រះអង្គពេលខ្លះព្រះអង្គឆ្លើយតបភ្លាមតែព្រះអង្គត្រូវធ្វើការក្នុងអត្តចរិតរបស់យើងសិនព្រះអង្គរៀបចំយើងពីរបៀបចេះចាត់ចែងចេះគ្រប់គ្រងចេះមើលថែចេះផ្គត់ផ្គង់ចេះថែរក្សានៅអ្វីដែលព្រះអង្គនឹងប្រទានពរសិនហើយដល់ពេលមកដល់របស់នោះក៏មកដល់តាមនឹងដែរពេលខ្លះព្រះអង្គត្រូវធ្វើការនៅក្នុងជីវិតរបស់យើងនៅក្នុងស្ថានភាពផ្សេងក្នុងជីវិតរបស់យើងទើបព្រះពររបស់ព្រះជាម្ចាស់បានមកដល់ដៃយើងនៅពេលក្រោយទៀតដែរអាមែនខ្ញុំមានសំណួរមួយទៅកាន់លោកអ្នកបងប្អូនទាំងអស់គ្នាតើលោកអ្នកបងប្អូនទាំងអស់គ្នាមានសំណុំពរអ្វីដែលត្រូវទូសុំព្រះអង្គដើម្បីឲ្យព្រះអង្គឆ្លើយដែរឬក៏អត់បំណងព្រះハតីព្រះអង្គចង់ឆ្លើយខ្ញុំអាចហ៊ានប្រាប់ពីបំណងព្រះハតីរបស់ព្រះជាម្ចាស់ពីព្រោះព្រះគម្ពីរបានចែងអញ្ចឹងថាព្រះអង្គចង់ឆ្លើយព្រះអង្គចង់ធ្វើការលើសពីអ្វីដែលយើងនឹកស្មានដល់ព្រះអង្គចង់ surprise យើងព្រះអង្គចង់ធ្វើឲ្យយើងភ្ញាក់ផ្អើលនៅអ្វីដែលព្រះអង្គធ្វើនៅរដ្ឋានុភាពដែលព្រះអង្គអាចជួយយើងបានព្រះអង្គចង់ surprise យើងមានអីទូសុំព្រះអង្គដើម្បីឲ្យព្រះអង្គ surprise យើងដែរឬក៏អត់ខ្ញុំសូមសួរសំណួរមួយប៉ុន្តែមិនបាច់លើកដៃទេជីវិតខ្ញុំដូចគ្នាយូរម្ដងខ្ញុំចាប់ដើមស្វែងយល់ថាពាក្យអធិដ្ឋានរបស់ខ្ញុំคล้ายទៅជាទម្លាប់ធម្មតាប៉ុន្តែអត់បានអធិដ្ឋានដោយព្យាយាមអត់បានអធិដ្ឋានដោយយកចិត្តទុកដាក់អត់បានអធិដ្ឋានដោយគិតគូរឲ្យបានច្បាស់លាស់នៅអ្វីដែលត្រូវទូសុំព្រះអង្គជួនកាលត្រឡប់យើងអធិដ្ឋានព្រមឡើងយើងអធិដ្ឋានយើងគាត់អធិដ្ឋានទៅធ្វើការធម្មតាសុំព្រះអង្គនឹងប្រទានពរព្រះអង្គនឹងរៀបចំផ្លូវខ្ញុំជឿតែព្រះអង្គចង់ឲ្យយើងទូសុំព្រះអង្គលើសពីនឹងឲ្យមានភាពជាក់លាក់នៅអ្វីដែលព្រះអង្គក៏ប្រហាតីធ្វើនៅអ្វីដែលយើងស្នើសុំទៅកាន់ព្រះអង្គដើម្បីឲ្យព្រះអង្គคล้ายជាជំនួយឲ្យคล้ายជាអ្វីដែលព្រះអង្គក៏ប្រហាតីធ្វើឲ្យយើងដឹងយ៉ាងច្បាស់ថាព្រះអង្គពិតជា surprise ខ្ញុំមែនព្រះអង្គពិតជាធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលមែននៅអ្វីដែលព្រះអង្គអាចធ្វើបានស្របតាមឫទ្ធានុភាពរបស់ព្រះអង្គខ្ញុំសួរសំណួរមួយលោកអ្នកបងប្អូនប្រមាណអ្នកដូចខ្ញុំដែរយូរម្ដងខ្ញុំចាប់ផ្ដើមកត់សម្គាល់ខ្លួនឯងថាអត់មានអីអធិដ្ឋានឲ្យជាក់លាក់ឲ្យដុំកំភួនមិនលើកដៃទេខ្ញុំចង់ឲ្យលោកអ្នកបងប្អូនគិតខ្ញុំចង់ឲ្យលោកអ្នកបងប្អូនយកกระดาษមួយសម្រាប់លោកអ្នកបងប្អូនដែលនៅជួរមុខនៅមុខលោកអ្នកបងប្អូនស្រាប់សម្រាប់លោកអ្នកបងប្អូនដែលមានកប៉ៅកៅអីនៅខាងមុខសូមលូកដៃចូលក្នុងកប៉ៅកៅអីហើយយករបស់នេះឬលោកអ្នកបងប្អូនដែលមានសភៅកត់ត្រាអីអាចកត់ត្រាបានបាទឬបើសិនលោកអ្នកបងប្អូនកត់ត្រាក្នុងទូរស័ព្ទក៏បានដែរកត់ត្រានៅក្នុង Samsung ល្អជាងច្បាស់ជាងក្នុង iPhone វាងាយស្រួលជាងខ្ញុំអាណិតលោកអ្នកបងប្អូនដែលប្រើ iPhone ហើយមិនដឹងឆ្នាំណាបានដូរខ្ញុំនិយាយជិត10ឆ្នាំហើយអត់ឃើញដូរត្រឡប់មករឿងយើងវិញខ្ញុំចង់លោកអ្នកបងប្អូនយកกระดาษនេះខណៈពេលដែលភ្លេងកំពុងតលេងខ្ញុំចង់ឲ្យពេលលោកអ្នកបងប្អូន2នាទីលោកអ្នកបងប្អូនមួយចំនួនមានចំណុចដែលអធិដ្ឋានប្រចាំថ្ងៃរួចហើយល្អលោកអ្នកបងប្អូនមួយចំនួនទៀតមានលើសពីមួយល្អប៉ុន្តែនៅថ្ងៃនេះសម្រាប់លោកអ្នកបងប្អូនដែលធ្លាប់អធិដ្ឋានធម្មតាប៉ុន្តែអត់មានអីមួយដែលចង់អធិដ្ឋានសូមឲ្យព្រះអង្គជួយយើងនៅក្នុងកិច្ចការមួយហ្នឹងឬក៏2ឬក៏3ហ្នឹងឬក៏យើងស្ថានភាពមួយចំនួនយើងកំពុងតែជាប់គាំងយើងមិនមែនជាប់ឃុំឃាំងទេតែយើងជាប់គាំងដោយសារវិបត្តិណាមួយយើងត្រូវការអធិដ្ឋានយើងត្រូវការជំនួយមកពីព្រះអង្គយើងត្រូវការឲ្យបងប្អូនដទៃផ្សេងទៀតចូលរួមជួយទូលអង្វរសម្រាប់យើងដែរខ្ញុំចង់សួរលោកអ្នកបងប្អូនតើចំណុចមួយនោះឬក៏ពីរនោះជាស្អីលោកអ្នកបងប្អូនអាចសេចូលផ្លែតបានទេខណៈពេលដែលភ្លេងកំពុងលេងខ្ញុំសូមលោកអ្នកបងប្អូនសេចូលហើយតិចទៀតយើងនឹងអធិដ្ឋានជាមួយគ្នាពីព្រោះព្រះអង្គមានព្រះបន្ទូលថាឲ្យទូលសុំព្រះអង្គយើងគ្រាន់តែធ្វើតាមអ្វីដែលព្រះអង្គប្រាប់បើយើងធ្វើតាមអ្វីដែលព្រះអង្គប្រាប់ព្រះអង្គនឹងធ្វើនៅអ្វីដែលព្រះអង្គប្រាប់យើងថាព្រះអង្គនឹងធ្វើតែយើងត្រូវមានអីទូលសុំព្រះអង្គសូមកត់ចូលតើស្អីគេដែលព្រះអង្គដាក់នៅក្នុងជីវិតរបស់យើងសម្រាប់លោកអ្នកបងប្អូនមួយចំនួនអត់មានបញ្ហាអត់មានការជាប់គាំងកន្លែងណាទេអ្វីទាំងអស់ហាក់ដូចជាល្អតែ
តើមានស្អីគេដែលព្រះអង្គក៏ប្រទានលោកអ្នកបងប្អូនធ្វើសម្រាប់ព្រះរាជរបស់ព្រះជាម្ចាស់សម្រាប់បងប្អូនរួមជំនឿដទៃផ្សេងទៀតនឹងក៏កត់ចូលដែរលោកអ្នកបងប្អូនដែលកត់ហើយខ្ញុំសូមគោរពអញ្ជើញលោកអ្នកបងប្អូនបានក្រោកឈរឡើងហើយយើងនឹងអធិដ្ឋានទាំងអស់គ្នាសម្រាប់កិច្ចការមួយនេះសូមក្រោកឈរឡើងតោះក្រុមថ្វាយបង្គំនឹងដឹកនាំយើងនៅបទចម្រៀងមួយប៉ុន្តែខ្ញុំចង់ឲ្យលោកអ្នកបងប្អូនច្រៀងទេខ្ញុំចង់ឲ្យលោកអ្នកបងប្អូនអធិដ្ឋាននៅអ្វីដែលលោកអ្នកបងប្អូនកំពុងតែសរសេរចូលអំបញ្ញមិញហើយនៅពេលដែលលោកអ្នកបងប្អូនអធិដ្ឋានខ្ញុំសុំកិច្ចការមួយពីលោកអ្នកបងប្អូនគុំអធិដ្ឋានចេះអាមែនអត់ទេខ្ញុំចង់ឲ្យលោកអ្នកបងប្អូនលើកសំឡេងហើយអធិដ្ឋានអាមែននិយាយលឺនិយាយចេញពីមាត់របស់យើងហើយពេលដែលលោកអ្នកបងប្អូនកំពុងតែអធិដ្ឋានយើងក៏កំពុងតែលេងភ្លេងថ្វាយបង្គំខ្ញុំនឹងអានអត្ថបទព្រះគម្ពីរមួយប្រកាសលឺដែរដូច្នេះលោកអ្នកបងប្អូនមិនបាច់ខ្វល់ថាអ្នកណាគេនឹងស្ដាប់ពាក្យរបស់លោកអ្នកបងប្អូនហើយលោកអ្នកបងប្អូនក៏អត់ចាំបាច់ស្ដាប់ពាក្យខ្ញុំដែរអាមែនលោកអ្នកបងប្អូនគ្រាន់តែផ្ដោតហើយអធិដ្ឋានសម្រាប់អ្វីដែលព្រះអង្គដាក់នៅក្នុងជីវិតលោកអ្នកបងប្អូនដើម្បីឲ្យអធិដ្ឋានស្អីគេដែលលោកអ្នកបងប្អូនត្រូវការជំនួយពីព្រះអង្គតោះយើងចាប់ផ្ដើមអធិដ្ឋានសម្រាប់អ្វីដែលព្រះអង្គដាក់នៅក្នុងជីវិតរបស់យើងលោកអ្នកបងប្អូនអធិដ្ឋានខ្ញុំក៏បន្តអានព្រះគម្ពីរប្រកាសព្រះគម្ពីរផងដែរទំនុកដំកើងចំពុក148 Hallelujah ចូលសរសើរដំកើងព្រះអង្គម្ចាស់នៅស្ថានបរមសុខអ្នករាល់គ្នាដែលស្ថិតនៅស្ថានដ៏ខ្ពស់បំផុតអើយចូលសរសើរដំកើងព្រះអង្គទេវតាទាំងអស់អើយចូលសរសើរដំកើងព្រះអង្គពពួកទេវតាទាំងប៉ុន្មានអើយចូលសរសើរដំកើងព្រះអង្គព្រះអាទិត្យនិងព្រះច័ន្ទអើយចូលសរសើរដំកើងព្រះអង្គផ្កាយដ៏ភ្លឺទាំងប៉ុន្មានអើយចូលសរសើរដំកើងព្រះអង្គផ្ទៃមេឃដ៏ខ្ពស់បំផុតអើយចូលសរសើរដំកើងព្រះអង្គទឹកទាំងឡាយដែលស្ថិតនៅលើផ្ទៃមេឃអើយចូលសរសើរដំកើងព្រះអង្គចូលឲ្យអ្វីសពសារពើសរសើរដំកើងព្រះនាមព្រះអង្គម្ចាស់ត្បិតពេលព្រះអង្គមានព្រះបន្ទូលនោះអ្វីទាំងអស់កើតមានឡើងព្រះអង្គបានតាំងអ្វីទាំងអស់ឲ្យស្ថិតស្ថេរជានិច្ចរហូតតទៅព្រះអង្គបានដាក់វិន័យមួយដែលមិនប្រែប្រួលឡើយចូលសរសើរដំកើងព្រះអង្គម្ចាស់នៅលើផែនដីមហាសាគរនិងសត្វដ៏ធំនៅក្នុងសមុទ្រអើយចូលសរសើរដំកើងព្រះអង្គភ្លើងព្រិលទឹកកកនិងអាប់ព្រមទាំងខ្យល់ព្យុះដែលអ្នកតែងតែធ្វើតាមបញ្ជារបស់ព្រះអង្គភ្នំតូចធំទាំងឡាយដើមឈើដែលមានផ្លែនិងដើមគគីទាំងប៉ុន្មានអើយចូលសរសើរដំកើងព្រះអង្គសត្វព្រៃនិងសត្វស្រុកព្រមទាំងបក្សាបក្សីនិងសត្វលូតវាទាំងឡាយអើយចូលសរសើរដំកើងព្រះអង្គស្ដេចទាំងឡាយនៅលើផែនដីព្រមទាំងប្រជារាស្ត្រអ្នកដឹកនាំអ្នកគ្រប់គ្រងទាំងប៉ុន្មាននៅលើផែនដីចូលសរសើរដំកើងព្រះអង្គយុវជនយុវនារីមនុស្សចាស់ជរានិងកូនក្មេងចូលសរសើរដំកើងព្រះអង្គចូលឲ្យទាំងអស់គ្នាសរសើរដំកើងព្រះនាមព្រះអង្គម្ចាស់ត្បិតមានតែព្រះនាមព្រះអង្គប៉ុណ្ណោះដែលឧត្តមប្រសើរលើគេព្រះអង្គសម្ដែងភាពកងកើងរុងរឿងពាសពេញលើផែនដីនិងផ្ទៃមេឃព្រះអង្គប្រោះប្រទានឲ្យប្រជារាស្ត្ររបស់ព្រះអង្គមានកម្លាំងឡើងវិញហើយធ្វើឲ្យអ្នកដែលស្មោះត្រង់នឹងព្រះអង្គគឺប្រជារាស្ត្រអ៊ីស្រាអែលទាំងមូលដែលស្និទ្ធស្នាលនឹងព្រះអង្គបានពោះមុខឡើងខ្ញុំជឿថាព្រះអង្គក៏ប្រហារតីឲ្យអ្នកដែលទូលសូមព្រះអង្គដែលកំពុងតែនៅក្នុងក្រុមជំនុំជីវិតថ្មីដែលបងប្អូនរួមជំនឿក្នុងប្រជារាស្ត្រកម្ពុជាអ្នកកំពុងតែទស្សនាតាមរយៈអនឡាញជាមនុស្សដែលទូលសូមព្រះអង្គជាមនុស្សដែលសរសើរដំកើងព្រះអង្គនឹងលើកមុខគេឲ្យពងខ្ពស់ឡើងអាមែនសូមប្រកាសទាំងអស់គ្នាថា Hallelujah Hallelujah នៅល្ងាចនេះប្រសិនបើលោកអ្នកបងប្អូនមានបំណងឬចង់នាំអ្នកដទៃផ្សេងទៀតមកចូលរួមល្ងាចនេះយើងគ្រាន់តែថ្វាយគុំឲ្យអធិដ្ឋានអត់មានអធិប្បាយខ្ញុំអត់អធិប្បាយពេលល្ងាចនេះទេប្រសិនបើលោកអ្នកបងប្អូនថាខ្ញុំមានរឿងជាច្រើនលោកគ្រូខ្ញុំចង់មកអធិដ្ឋានឬស្គាល់នរណាម្នាក់ដែលចង់ណែនាំគាត់ដែលគាត់អត់បានចូលរួមវេននេះទេ
ហើយលោកអ្នកបងប្អូនចង់នាំគាត់មកដើម្បីគ្រាន់តែមកអធិដ្ឋានហើយថ្វាយបង្គំព្រះអង្គល្ងាចនេះម៉ោង5ល្ងាចយើងនឹងថ្វាយបង្គំព្រះអង្គហើយយើងនឹងអធិដ្ឋានរួមគ្នាអាមែនជាចុងក្រោយសប្តាហ៍ក្រោយលោកគ្រូពិសិដ្ឋនឹងនាំព្រះបន្ទូលរបស់ព្រះជាម្ចាស់មកកាន់លោកអ្នកបងប្អូនទាំងអស់គ្នាហើយបន្ទាប់មកយើងក៏អបអរសាទរសង្ក្រាន្តឆ្នាំថ្មីជាមួយគ្នាដែរអាមែនសម្រាប់ខ្ញុំវិញទុយឌីវៀតណាមខ្ញុំទៅវៀតណាមទៅអធិប្បាយនៅក្រុមជំនុំជីវិតថ្មីហូជីមិញបាទសប្តាហ៍ក្រោយខ្ញុំសូមគោរពអញ្ជើញអ្នកដឹកនាំគ្រូកងវិលចាស់ទុំនៃសេចក្តីជំនឿក្នុងក្រុមជំនុំបានឡើងមកខាងមុខហើយប្រសិនបើលោកអ្នកបងប្អូនត្រូវការអ្នកដែលជាគូកនអ្នកដែលយើងចង់ឲ្យចូលរួមអធិដ្ឋានឲ្យទូលអង្វរឲ្យយើងអាចឡើងមកខាងមុខពួកគាត់ជាមនុស្សដែលស្រឡាញ់លោកអ្នកបងប្អូនចង់ស្គាល់លោកអ្នកបងប្អូនគាត់ចេះអធិដ្ឋានជាមួយនឹងលោកអ្នកបងប្អូនអស់គ្នាដែរហើយប្រសិនបើលោកអ្នកបងប្អូនមួយចំនួនមានមិត្តភ័ក្តិបងប្អូនដែលចង់ថ្វាយជីវិតទៅដល់ព្រះអង្គអញ្ជើញគាត់ឡើងមកខាងមុខហើយទទួលការអធិដ្ឋានទាំងអស់គ្នាសូមព្រះជាម្ចាស់ប្រទានពរទៅដល់លោកអ្នកបងប្អូន